បាទតម្លៃឲ្យស្ត្រីមេម៉ាយកូន3នាក់ដែលមានជីវភាពក្រលំបាកទទួលបានការយកចិត្តទុកដាក់ហើយអាជ្ញាធរស្រុកខ្សាច់កណ្ដាលបានជួយសាងសង់នៅផ្ទះមួយខ្នងក៏ដូចជាការឧបត្ថម្ភនៅសម្ភារៈមួយចំនួនបាទដើម្បីជួយដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃរបស់ស្ត្រីមេម៉ាយរូបនេះក្រោយបាទគាត់បានសុំការអន្តរាគមន៍ពីអាជ្ញាធរដើម្បីជួយសម្រួលការលំបាករបស់គាត់ដែលកំពុងតែជួបនឹងការខ្វះខាតនោះក្រោយទទួលដំណឹងភ្លាមអាជ្ញាធរបានកិត្តគូជួយឧបត្ថម្ភគ្រឿងឧបភោគបរិភោគជាមុនសិនហើយក៏មានសពរសជនម្នាក់ឈ្មោះពូចស៊ូនិងគ្រួសាររបស់លោកមានចិត្តអាណិតអាសូរដល់ស្ត្រីក្រីក្ររូបនេះព្រមទាំងកូន3រូបក៏លោកនិងគ្រួសារបានឧបត្ថម្ភថវិកាសាងសង់គេហដ្ឋានសមរម្យក្នុងដោយចំណាយប្រាក់សាងសង់អស់$8,000សម្រាប់ស្នាក់នៅជាជំរកនិងជួយឧបត្ថម្ភគ្រឿងឧបភោគបរិភោគជាច្រើនទៀតនៅក្នុងភូមិប្រែកបាំងឃុំស៊ីធូស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលក្នុងឱកាសចុះប្រគល់ផ្ទះនិងអំណោយដល់ស្ត្រីមេម៉ាយរូបនេះកាលពីម្សិលមិញលោករុសំអល់មេឃុំស៊ីធូបានលើកឡើងថាដោយយល់ឃើញអំពីទុក្ខលំបាករបស់ស្ត្រីមេម៉ាយកូន3នាក់គ្មានផ្ទះសម្បែងស្នាក់នៅរស់នៅក្រោមសម្ភារផ្ទះគីទើបលោកបានសហការជាមួយនឹងលោកពូចសួរចុះជួយឧបត្ថម្ភដល់គ្រួសារស្ត្រីក្រីក្ររូបនេះព្រមទាំងសាងសង់គេហដ្ឋានសមរម្យជូនដល់គាត់ថែមទៀតលោកថាអញ្ញាធោបានជួយទំនុកបំរុងគ្រប់បែបយ៉ាងដល់ស្ត្រីរូបនេះហើយសប្បុរសធម៌មានចិត្តធម៌ផងនោះគឺលោកពុជសួរនិងគ្រូសាដែលមានទឹកចិត្តឧបត្ថម្ភដល់ស្ត្រីនេះដោយបានកសាងគេហដ្ឋានសមរម្យមួយជូនអ្នកស្រីព្រមទាំងឧបត្ថម្ភនៅគ្រឿងឧបភោគយ៉ាងច្រើនផងដែរស្ត្រីមេម៉ាយរូបនោះឈ្មោះសានសូអាយុ39ឆ្នាំជាកម្មការិនីរោងចក្រកណ្ដាលបន្ទះក៏បានលើកម្រាមដៃ10គ្រប់ថ្លៃអំណរគុណយ៉ាងជ្រាលជ្រៅលោកពុជសួរព្រមទាំងក្រុមគ្រូសាដែលបានខ្នះខ្នែងជួយឧបត្ថម្ភដល់អ្នកស្រីនៅគេហដ្ឋានមួយខ្នងព្រមទាំងសម្ភារៈនិងគ្រឿងឧបភោគបរិភោគមួយចំនួនទៀតទន្ទឹមនឹងនេះដែរបើតាមលោកពូចសួរបានលើកឡើងថាដោយសារតែក្តីអាណិតអាសូរមេត្តាករុណាទើបលោកនិងភរិយាសម្រាប់ជួយដល់ស្ត្រីមេម៉ាយមានកូន3នាក់នេះឲ្យមានគេហដ្ឋានមួយលើដីរបស់គាត់ដោយសាងសង់ផ្ទះមួយសមរម្យទំហំ 6x7m ព្រមទាំងឧបត្ថម្ភនៅសម្ភារៈនិងគ្រឿងឧបភោគបរិភោគក៏ដូចជាថវិកាមួយចំនួនទៀតតបិតទាំងនេះជាទឹកចិត្តបន្តិចបន្តួចក្តីតែនេះឆ្លុះបញ្ចាំងឲ្យឃើញពីគុណតម្លៃស្រឡាញ់ខ្មែរខ្មែរជួយខ្មែរហើយលោកនឹងសន្យាថានៅតែបន្តជួយសង្គ្រោះដល់ជនក្រីក្របន្តបន្តទៅមុខទៀតតាមលទ្ធភាពដែលអាចធ្វើទៅបានហើយក៏លោកនៅតែបន្តជួយឧបត្ថម្ភដល់កុមារកំព្រាជនក្រីក្រនិងជួយកសាងហេដ្ឋារចនាសម្ព័ន្ធនានានៅក្នុងមូលដ្ឋានតាមដែលអាចធ្វើទៅបានដើម្បីរួមចំណែកជាមួយអាជ្ញាធរក្នុងគោលដៅអភិវឌ្ឍមូលដ្ឋានឲ្យមានការរីកចម្រើនទៅមុខទៀត។